ពីព្រឹកមិញនេះប៉ូលីសបានចុះទៅបង្ក្រាបទីតាំងជួញដូរគ្រឿងញៀនមួយកន្លែងដែលមានមេខ្លោងដ៏ធំនៅពីក្រោយខ្នងឈ្មោះនីឆើតពេលបាទហើយអូនធីតាទៅណាណាមីងមិនក៏មិនឃើញនាងអញ្ចឹងអូកូនធីតាគេថាចង់ទៅលេងនៅឯខេត្តមួយខ្ញុំទុកពេលឲ្យមួយអាទិត្យតែប៉ុណ្ណោះបើមិនអញ្ចឹងទេអ្នកមីងច្បាស់ជាមានរឿងជាមួយខ្ញុំមិនខានទេធីតាឆាប់ត្រឡប់ទៅផ្ទះវិញជាមួយម៉ាក់ឥឡូវនេះអត់ទេម៉ាក់កូនស្លាញ់តែបងចើកូនមិនស្លាញ់បងឆាតទេកូនមិនរៀបការជាមួយបងឆាតឡើយម៉ាក់កូនមិនអាចកែប្រែចិត្តម៉ាក់បានឡើយហេតុអីទៅយើងមិនល្អត្រង់ណាជំរាបសួរណាមីងអូក្មួយឆាទេហ៎មកអង្គុយលេងសិនមកក្មួយបាទហើយអូនធីតាទៅណាណាមីងមិនក៏មិនឃើញនាងអញ្ចឹងអូកូនធីតាគេថាចង់ទៅលេងនៅឯខេត្តមួយរយៈនឹងណាក្មួយទៅលេងខេត្តមិនក៏មិនប្រាប់ខ្ញុំឲ្យដឹងផងណាមីងគឺគេគ្រាន់តែចង់ទៅសម្រាកលំហែកាយទើបមិនបានប្រាប់ក្មួយឲ្យបានដឹងនឹងណាបាទមែនហើយណាមីងខ្ញុំមកនេះព្រោះតែចង់សួរនាំរឿងពិធីភ្ជាប់ពាក្យខ្ញុំនិងអូនធីតាតើណាមីងនឹងរៀបចំនៅពេលណាដែរមីងគិតថាចាំពេលធីតានាងត្រឡប់មកវិញមីងនឹងរៀបចំចាត់ចែងភ្លាមចាំធីតាត្រឡប់មកវិញតើពេលណាទេណាមីងខ្ញុំពិតជាមិនអាចរងចាំបានទេអូយចិត្តតិចសិនទៅក្មួយមីងនឹងប្រញាប់ហៅឲ្យនាងត្រឡប់មកផ្ទះវិញណាក្មួយខ្ញុំមិនចាំយូរទេខ្ញុំទុកពេលឲ្យមួយអាទិត្យតែប៉ុណ្ណោះបើមិនអញ្ចឹងទេអ្នកមីងច្បាស់ជាមានរឿងជាមួយខ្ញុំមិនខានទេចាក្មួយមីងនឹងរៀបចំឲ្យលឿនបំផុតខ្ញុំចាំស្ដាប់ដំណឹងល្អពីអ្នកមីងណាហើយតើធីតាទៅខេត្តណាទៅនាងមិនដែលទៅខេត្តទេហើយនាងទៅស្នាក់នៅទីណាអូមែនហើយគឺនាងណាងកូនធីតាស្គាល់តែនាងណាងម្នាក់ប៉ុណ្ណោះនាងប្រហែលជាទៅទីនោះហើយហេតុអីសូម្បីតែព្រះច័ន្ទដែលរះពេលយប់នៅទីនេះក៏ស្អាតជាងនៅទីក្រុងដែរណោះធីតាហើយមើលស្អីហ្នឹងអូបងចេតគឺខ្ញុំមើលព្រះច័ន្ទនឹងណាបងមិនសម្រាប់ទេហ៎នេះយប់ហើយណាមិនងងុយសោះបងខួរក្បាលខ្ញុំគិតច្រើនពេកតែពេលដែលបានចេញមកមើលព្រះច័ន្ទពេលយប់បែបនេះអារម្មណ៍ក៏ចាប់ផ្ដើមធូរស្បើយមកវិញខ្លះអូយស្អាតណាស់មែនហើយព្រះច័ន្ទស្អាតណាស់អូអត់ទេគឺបងថាធីតានឹងហើយស្អាតនោះខ្ញុំហ៎មិនដឹងជាយ៉ាងម៉េចទេពេលបងនៅចិត្តធីតាដូចជាមានអារម្មណ៍ចម្លែកអ្វីមួយយ៉ាងអារម្មណ៍ចម្លែកអីទៅបងចេតគឺជាអារម្មណ៍រំភើបរីករាយដូចជាមនុស្សបានជួបនឹងមនុស្សដែលខ្លួនឯងពេញចិត្តអញ្ចឹងបងចេតនិយាយបែបនេះចង់ញ៉ាយខ្ញុំមែនមិនមែនញ៉ាយទេតែចង់និយាយត្រង់តែម្ដងមិនដឹងថាធីតាបេះដូងធីតាមានអ្នកផ្សេងមើលថែហើយឬនៅបច្ចុប្បន្ននេះគ្មានទេតែបន្តិចទៀតប្រហែលជាអាចមានបើអញ្ចឹងធីតាពេញចិត្តអ្នកណាហើយមែនទេអូយប្រហែលទេដឹងសុំទោសផងធីតាបងមិនគួរចាប់ដៃធីតាទេយ៉ាងម៉េចគ្រាន់តែខ្ញុំនិយាយប៉ុណ្ណឹងមិនក៏ឆាប់លែងដៃខ្ញុំម្លេះធីតាចាប់ដៃបងមានន័យថាធីតាមិនកុហកបងទេមែនទេបងមើលមកខ្ញុំដូចកុហកទេអូយធីតាបងសប្បាយចិត្តណាស់ធីតាអូនទៅអង្គុយខាងនោះទៅហើយទីនេះទុកឲ្យបងធ្វើបានហើយមែនហើយក្មួយធីតាទុកទីនេះឲ្យជើតគេធ្វើទៅមិនអីទេខ្ញុំអាចធ្វើបានយើងថាមិនខុសមែនឯងពិតជាមកទីនេះមែនម៉ាភួងជំរាបសួរណាមីងមិនបាច់ជំរាបសួរយើងអីទេធីតាឆាប់ទៅយកអីវ៉ាន់ភ្លាមមកទៅផ្ទះយើងវិញម៉ាតែកូនមិនចង់ទៅវិញទេពួកគេកំពុងនិយាយគ្នាពីរឿងអីអញ្ចេះមិនបានជាដាច់ខាតកូនត្រូវតែភ្ជាប់ពាក្យជាមួយក្មួយឆាតនៅឯភ្នំពេញពេលឯងទៅដល់ភ្នំពេញម៉ាក់នេះនឹងរៀបចំពិធីឲ្យកូននិងក្មួយឆាតភ្លាមអត់ទេម៉ាក់កូនមានអ្នកដែលកូនស្រឡាញ់រួចហើយអ្នកណាឯងកុំប្រាប់ម៉ាក់ថាគឺជាអាម្នាក់នេះឲ្យសោះណាមែនហើយម៉ាក់កូនស្រឡាញ់គាត់មិនបានយើងមិនព្រមភួងឯងឈប់បង្ខំកូនទៀតទៅកូនមិនព្រមហើយបើនៅតែបង្ខំបែបនេះទៀតមិនកើតទេណានាងនាងក៏មិនចេះដឹងរឿងក្រុមគ្រួសារយើងអីនាងលៀងខ្លួនឯងឲ្យវាជ្រះសិនទៅភួង
ឯងនិយាយនេះបានន័យថាម៉េចឬក៏ឯងនៅប្រកាន់ខឹងនឹងរឿងអតីតកាលទៀតកាលនោះបងណារ៉ាមិនបានស្រឡាញ់ឯងទេអ្វីគ្រប់យ៉ាងគឺឯងជាអ្នកគិតតែម្នាក់ឯងប៉ុណ្ណោះពេលនេះមកដល់កូនទៀតឯងឈប់បង្ខំកូនដោយឯងបង្ខំចិត្តទទួលយកការពិតមិនបានអីព្រោះលទ្ធផលវានឹងធ្វើឲ្យឯងឈឺចាំមិនពិនបងណារ៉ាស្រឡាញ់យើងបើមិនស្រឡាញ់យើងទេមិនមែនគាត់ព្រមធ្វើគ្រប់យ៉ាងដើម្បីយើងទេតែក្រោយពេលមានវត្តមានឯងមកដល់គាត់ក៏ប្រែចិត្តទៅស្រឡាញ់ឯងគឺឯងយល់ច្រឡំខ្លួនឯងទេរហូតមកដល់ពេលនេះយើងមិនដែលមានចិត្តទៅដណ្ដើមអ្នកណាឡើយបើគេមិនស្រឡាញ់យើងនោះគាត់ទុកឯងត្រឹមតែជាប្អូនស្រីប៉ុណ្ណោះតែឯងមានចិត្តលើគាត់តែម្នាក់ឯងបានហើយយើងលែងនិយាយអ្វីជាមួយឯងទៀតហើយធីតាឆាប់ត្រឡប់ទៅផ្ទះវិញជាមួយម៉ាក់ឥឡូវនេះអត់ទេម៉ាក់កូនស្រឡាញ់តែបងច័ន្ទកូនមិនស្រឡាញ់បងឆាតទេកូនមិនរៀបការជាមួយបងឆាតឡើយម៉ាក់កូនមិនអាចកែប្រែចិត្តម៉ាក់បានឡើយណាមីងសុំណាមីងអាណិតពួកខ្ញុំផងទៅពួកខ្ញុំទាំងពីរនាក់ពិតជាស្រឡាញ់គ្នាពិតមែនបើឯងស្រឡាញ់យើងមែនឯងគួរណាស់ដោះលែងនាងឲ្យមានក្តីសុខទៅក្មួយឆើតជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំនៅឯភ្នំពេញឯងមិននឹងអាចប្រៀបនឹងគេបានទៅបានហើយកាត់ចិត្តទៅតោះធីតាត្រឡប់ទៅវិញកូនអត់ទេម៉ាអត់ទេខ្ញុំមិនទៅទេបងច័ន្ទធីតាកាត់ចិត្តទៅជើតកូនធ្វើមិនទេបើម្ដាយគេបដិសេធនឹងយើងយ៉ាងនេះទៅហើយនោះតែខ្ញុំពិតជាស្រឡាញ់អូនធីតាណាស់ម៉ែតែធីតានាងមានគូដណ្ដឹងរួចទៅហើយកូនត្រូវទទួលស្គាល់ពីរឿងនេះណាកូនមែនហើយបងច័ន្ទនាងធីតាមានគូដណ្ដឹងរួចទៅហើយឯអូននេះនៅទំនេរទេណាបងតែបងមិនបានស្រឡាញ់ប្រំប្រៃទេប្រំប្រៃត្រឡប់ទៅវិញចុះហេតុអីតើបងច័ន្ទខ្ញុំខំស្រឡាញ់បងហេតុអីបានជាបងមិនស្រឡាញ់ខ្ញុំបែរជាទៅស្រឡាញ់អ្នកដែលគេមានម្ចាស់រួចទៅហើយទៅវិញធីតានាងគ្មានអ្នកដែលនាងស្រឡាញ់ក្រៅពីបងឡើយអាម្នាក់ដែលជាគូដណ្ដឹងនោះគ្រាន់តែជាអ្នកដែលម៉ាក់អូនធីតារៀបចំឲ្យតែប៉ុណ្ណោះទេចុះឥឡូវបងឃើញទេចុងក្រោយវានៅតែរើសយកម្ដាយរបស់វាដដែលវាមិនស្រឡាញ់បងទេបើវាស្រឡាញ់បងមែនណាវាមិនមែនទៅតាមម៉ែវានោះទេប្រំប្រៃនាងឆាប់ត្រឡប់ទៅផ្ទះទៅហើយកុំត្រឡប់មកឲ្យខ្ញុំឃើញមុខទៀតព្រោះខ្ញុំមិនចង់ឃើញមុខនាងទៀតទេបងច័ន្ទហេតុអីបានជាបងនិយាយបែបនេះដាក់អូនមីងមើលចុះមើលបងចើតនិយាយចុះមីងយល់ថាកូនចើតនិយាយនេះត្រឹមត្រូវណាស់ក្មួយមិនបាច់ចំណាយពេលចំណាយវេលាជាមួយកូនចើតទៀតទេព្រោះគេតាំងចិត្តហើយទោះជាលើលោកនេះគ្មានមនុស្សស្រីក៏គេមិនអាចជ្រើសយកក្មួយបានដែរព្រោះគេទុកក្មួយត្រឹមតែជាប្អូនស្រីគេប៉ុណ្ណោះតែមីងសុំណាមីងសុំកុំឲ្យគេបាត់បង់អារម្មណ៍ជាបងប្អូនអីឆាប់ត្រឡប់ទៅវិញទៅក្មួយហេតុអីទៅយើងមិនល្អត្រង់ណាបានមិនស្រឡាញ់ក៏មិនស្រឡាញ់ទៅចុះរូបសម្រស់យើងប៉ុណ្ណឹងដែរហេតុអីចាំបាច់តាមលួងមនុស្សប្រុសអីខ្លាំងម្ល៉េះវាសំតែមនុស្សប្រុសទេដែលត្រូវមកលួងលោមយើងនោះអត់មានបងចើតក៏នៅមានប្រុសច្រើនអ្នកទៀតដែរធីតាកូនឆាប់មកអង្គុយជិតម៉ាក់បន្តិចមកណាចាំម៉ាក់ធីតាហេតុអីបានជាកូនធ្វើមុខបែបនេះអញ្ចឹងហាកូនអូគ្មានអីទេម៉ាក់គឺកូនដូចជាមិនស្រួលខ្លួនបន្តិចបន្តួចចិត្តដល់ថ្ងៃភ្ជាប់ពាក្យទៅហើយធ្វើអារម្មណ៍ឲ្យវាសប្បាយទៅកូនម៉ាក់តែកូនពិតជាមិនចង់ភ្ជាប់ពាក្យជាមួយបងឆាតទេម៉ាក់សូមម៉ាក់រំសាយពិធីភ្ជាប់ពាក្យនេះវិញទៅបានទេមិនបានទេកូនម៉ាក់មិនអាចលេបសម្ដីវិញបានទេម៉ាក់និយាយម៉ាត់ណាគឺម៉ាត់នឹងហើយណែកូនម៉ាក់កំពុងរកមើលរូបស្អាតសម្រាប់ថ្ងៃពិសេសរបស់កូនមកមើលជាមួយម៉ាក់មកកូនកាលពីព្រឹកមិញនេះប៉ូលីសបានចុះទៅបង្ក្រាបទីតាំងជួញដូរគ្រឿងញៀនមួយកន្លែងដែលមានមេខ្លោងដ៏ធំនៅពីក្រោយខ្នងឈ្មោះនីឆាតពេលនេះប៉ូលីសបានប្រមូលបានផតាំងនិងចាប់ឃុំខ្លួនមេខ្លោងឈ្មោះនីឆាតព្រមទាំងបពពួករួចរាល់ហើយរងចាំការកាត់ទោសពីតុលាការហាគឺក្មួយឆាតតើដាច់ខ្យល់ហើយខ្ញុំបងឆាតអើយម៉ាក់យ៉ាងម៉េចហើយម៉ាក់ម៉ាក់យ៉ាងម៉េចហើយម៉ាក់វិលមុខណាកូនម៉ាក់ស្ងំសម្រានបន្តិចសិនទៅម៉ាក់ធីតាកូន
ម៉ាក់ខុសហើយម៉ាក់ពិតជាសុំទោសកូនពិតមែនតាំងពីដើមមកម៉ាក់គិតអីតែម្នាក់ឯងមិននឹកស្មានថាអាចឆើតនោះតាមពិតទៅគឺជាអ្នកជួញដូរគ្រឿងញៀនបែបនេះសោះម៉ាក់នីងប៊ីតែនឹងឲ្យកូនស្រីតែមួយគត់របស់ម៉ាក់ធ្លាក់នរកទាំងរស់ទៅហើយម៉ាក់មិនអីទេយ៉ាងណាពេលនេះឆើតនោះបានជាប់គុកទៅហើយចំណែកកូនស្រីម៉ាក់នៅតែជាកូនស្រីម៉ាក់ដដែលទេម៉ាក់កុំគិតច្រើនអីណាម៉ាក់ធីតាកូនមិនខឹងនឹងម៉ាក់ទេមែនទេកូនមិនខឹងនឹងម៉ាក់ទេធីតាកូនពេលនេះម៉ាក់ដឹងខុសហើយម៉ាក់ក៏លែងខាត់ខាំងកូននឹងជើទៀតដែរកូនត្រូវមនុស្សដែលកូនស្រឡាញ់ចោះម៉ាក់និយាយនេះជារឿងពិតទេជារឿងពិតកូនហើយចុះរឿងរវាងម៉ាក់និងមីងណាងនោះម៉ាក់លែងគិតអីទៀតហើយឲ្យតែកូនស្រីម៉ាក់មានក្តីសុខម៉ាក់ព្រមគ្រប់យ៉ាងអូយម៉ាក់កូនស្រឡាញ់ម៉ាក់បំផុតហើយម៉ាក់ក៏ស្រឡាញ់កូនដែរកូនហើយមិនដឹងថាពេលនេះអូនធីតាមាននឹកដល់ខ្ញុំឬក៏កំពុងតែមានក្តីសុខជាមួយនឹងគូតដឹងគេទេណោះហើយអាចើតហាត់អីបានជាឯងមកអង្គុយនឹកទៅដល់គូតដឹងគេបែបនេះទៅវិញហើយប្រយ័ត្នប្រការដែកណាស់វើយនឹកដល់អ្នកណាគេគឺនឹកដល់អូនធីតាហ្នឹងណាហើយសំឡេងអ្នកណាដូចជាអូនធីតាហើយគឺអូនធីតាមែនតានេះបងមិនមែនយល់សពទេមែនទេបងមិនមែនយល់សពទេគឺធីតារបស់បងនោះអីអូយមែនតាធីតាអ្មិនក៏អូនមកទីនេះបានហើយចោះគូតដឹងរបស់អូននោះគូដណ្ដឹងអូនជាប់គុកបាត់ហើយថាម៉េចជាប់គុកមែនហើយតាមពិតទៅគេជាមេធំជួញដូរគ្រឿងញៀនហើយក៏ត្រូវប៉ូលីសចាប់យកទៅបាត់ដែរហើយអូនធីតាពិតជាសំណាងណាស់ដែលអូនមិនទាន់ខ្លាចជាអ្វីនឹងអាម្នាក់នោះហើយអូនមកនេះមីងភួងមិនថាអីទេមែនទេមីងលែងថាអីឲ្យក្មួយមែនហើយពេលនេះភួងគេបានយល់ហើយថាអ្វីសអ្វីខ្មៅនោះបានអញ្ចឹងមានន័យថាពួកខ្ញុំអាចឆ្លាញ់គ្នាជាផ្លូវការបានហើយមែនទេណាមីងពិតណាក្មួយឲ្យមីងសុំទោសផងណាដែលពីថ្ងៃមុនមីងធ្វើមិនល្អដាក់ក្មួយអូយមិនអីទេណាមីងឲ្យតែបានកូនស្រីណាមីងរៀងទាំងប្រមាណខ្ញុំបំភ្លេចចោលទាំងអស់មីងទុកចិត្តចុះអូ